តោះជាបន្តទៅទៀតយើងសង្កេតមើលឧទាហរណ៍ថ្មីនេះដើម្បីសន្និដ្ឋានរោគរូបមន្តដេរីវេទីឲ្យអនុគមន៍ y = 3x² - 5x - 2ទាំងអស់សុខុន5 ជាងយើងតាង u ស្មើ 3x² - 5x - 2នោះ y ស្មើ u⁵ d/du រមិញអថេ x គឺ d u លើ dx នេះ 3x² derive បាន 6x ដោយសារ x² derive បាន 2x - 5x - 3 -សំទោ- 2 derive បាន -5 នឹង d(y) ដែលមាន u ជា ath េ d(y) លើ d(u) ស្មើ 5u^4 ហើយថា u^5 derivative ទៅបាន 5u^4 តាមប្រព umn derivative នៃអនុគមនៈ d(y) លើ d(x) ស្មើ d'(y) លើ d(u) គុណនឹង d(u) លើ d(x) ណដានឬក៏ y' បាទឬឬ dy/dx នេះយើងអាចជំនួសដោយ y' dy/doy នេះយើងអាចជំនួសដោយ5 oy^4 doy/dx នេះយើងអាចជំនួសដោយ oy' អញ្ចឹងយើងជំនួស oy ដោយ x^2 + 3x អស្មត់ចំនួនអុយដោយ 3x² - 5x - 2និងចំនួនអុយ'ដោយ 6x - 5ចឹងយើងបានចម្លើយដេរីវេនៃអនុគមដោយខាងក្រោមនេះជឿសង្កេតមើលបាទសិនជាអនុគម y យើង ស្មាននអុយស្វ័យគុណ5ដែលអុយនឹងជាអនុគម 3x² - 5x - 2ចឹងយើងឃើញថាពេលដែលយើងធ្វើដេរីវេអនុគម y ឬក៏យើងរក y' នោះយើងឃើញថាសល់5គុណនឹងអុយស្វ័យគុណ4គុណនឹងអុយអុយ'ចឹងយើងធ្វើការសន្និដ្ឋាន ជាទូទៅយើងថាបើសិនជាមានអនុគមន៍ y ស្មើ o(x)^n ដែល o នឹងជាអនុគមន៍នៃ x នោះយើងទីញបាន dy លើ dx ស្មើនឹង n គុណនឹង o ស្វ័យគុណ n - 1គុណនឹង do លើ dx ឬក៏យើងអាចសរសេរ dy លើ dx ទាំងដោយ y' ស្មើនឹង n គុណនឹង o ស្វ័យគុណ n - 1 យើងជំនួស d u/dx នេះដោយ u' អញ្ចឹងយើងបានរូបមន្ត y' ស្មើ n គុណនឹង u ស្វ័យគុណ n - 1គុណនឹង u' អញ្ចឹងតាមរយៈរូបមន្តនេះយើងក៏អាចប្រើនៅពេល n ស្មើកលាស់ឬក៏ n នឹងជាប្រភាកបាទ n នឹងស្មើកលាស់ បាននេថា y នឹងទៅជា u គុណកឡាស់ឬក៏ y នឹងស្មើនឹងឬ u នោះយើងទាញបាន y prime ស្មើ1ភាគ2 u គុណ-កឡាស់គុណនឹង u prime ឬក៏អាចសរសេរថាស្មើនឹង u prime លើ2ឬក៏រេនៃ u តតនេះយើងសាកល្បងដោះស្រាយលំហាត់ប្រតិបត្តិដូចខាងក្រោម